ដែលចេញពីទ្រនំ TVB 5 ឆ្នាំពេលនេះ Fala Chen កំពុងបោះជំហានចូលការសម្ដែងរបស់ Hollywood ទទួលបានក្លិនក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មីនាង Fala Chen គឺជាតារាសម្ដែងស្រីប្រជាប្រិយភាពមួយរូបក្នុងប៉ុស្តិ៍ទូរទស្សន៍ TVB កាលពីពេល5ឆ្នាំមុននាងបានសម្រេចចិត្តចាក់ចេញពីទ្រនំធ្លាប់សោយសុខទាំងប្រថុយប្រថានដោយរំពឹងទុកថានាងនឹងទទួលបានបទពិសោធន៍ថ្មីថ្មីជោគជ័យជាបន្តបន្ថែមទៀតហើយតារាស្រីរូបនេះត្រូវបានគេប្រទះឃើញក្នុងខ្សែភាពយន្ត Hollywood The Undoing ជាការថតសម្ដែងលើកដំបូងរបស់នាងអ្វីត្បិតថាតារាស្រីវ័យ38ឆ្នាំរូបនេះនាងបានលេចមុខនៅក្នុងវីដេអូ teaser ខ្លីមិនដល់1វិនាទីក៏ពិតមែនប៉ុន្តែអ្នកគាំទ្ររបស់នាងធ្លាប់បានឃើញរូបភាពរបស់តារាស្រីរូបនេះបង្ហោះនៅលើបណ្ដាញសង្គម Instagram ផ្ទាល់ចូលរួមបង្ហាញវត្តមានក្នុងកម្មវិធីបើកបង្ហាញរឿងមួយនេះកាលពីឆ្នាំ2020យ៉ាងណាមិញចាប់តាំងពីអតីតតារាសម្ដែងស្រីរូបនេះបានចាក់ចេញពី TVB កាលពីឆ្នាំ2013មិនយូរប៉ុន្មាននាងបានចូលឈ្មោះចូលរៀននៅឯសាលាសិល្បៈដ៏ល្បីល្បាញមួយនៅទីក្រុង New York ជាសាលាមួយដែលពិបាកនឹងមានអ្នកចូលទៅរៀននៅទីនោះនាងក៏បានបន្តការសិក្សាថ្នាក់អនុបណ្ឌិតផ្នែកវិចិត្រសិល្បៈអស់រយៈពេល4ឆ្នាំដែលបានបញ្ចប់ការសិក្សានៅឆ្នាំ2018 Chen តារាស្រីរូបនេះត្រូវបានគេរំពឹងទុកនឹងលេចមុខជាបន្តបន្ទាប់ក្នុងខ្សែភាពយន្តរបស់ Hollywood គ្រាន់តែនេះជាចំណុចចាប់ផ្ដើមដំបូងរបស់នាងប៉ុណ្ណោះទទួលបានក្លិនក្រអូបជាប់ពេញមួយថ្ងៃជាមួយសាប៊ូដុសខ្លួនលុច Magical Orchid ថ្មី